បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មាននិងអត្ថបទថ្មីនឹងជម្រាបជូនដែលមានចំណងជើងថាសូមចូលរួមត្រែកអរផងលោកអុកញ៉ាស្រីចន្ទថនស្កាត់ជួបកូនខ្មែរមួយរូបដែលមានសញ្ញាសមត្ថភាពបញ្ញាដល់អស្ចារ្យព្រមទាំងជូនថវិការហូតដល់ទៅនៅទីក្រុងបាងកកនៅថ្ងៃទី31ខែសីហាឆ្នាំ2019នេះខ្ញុំបានមុននឹងទៅជួបពិភាក្សាការងារជាមួយភ្ញៀវវិនិយោគទុនធំធំជាមួយជនជាតិថៃបានស្កាត់ជួបកូនខ្មែរមួយរូបដែលមានសមត្ថភាពបញ្ញាដល់អស្ចារ្យជាមុនសិនក្រៅពីញ៉ាំកាហ្វេនិងសំណេះសំណាលអំពីការសិក្សារៀនសូត្ររបស់ប្អូនផ្ទាល់ថែមទាំងជជែកគ្នាអំពីការរីកចម្រើនរបស់ប្រទេសកម្ពុជាប្អូនប្រុសហុងភិរិនមានការរីករាយសប្បាយចិត្តព្រោះប្អូនប្រុសកំពុងតែសិក្សាផ្នែកអភិវឌ្ឍជនបទស្រាប់ទន្ទឹមនេះលោកស្រីចន្ទថនក៏មានសេចក្តីរីករាយហើយប្រាប់ថាការងារនេះពិតជាត្រូវចិត្តបងណាស់យើងគួររួមគ្នាចូលរួមអភិវឌ្ឍប្រទេសជាតិយើងជាពិសេសជួយដល់ប្រជាពលរដ្ឋឲ្យមានការងារធ្វើដើម្បីកុំឲ្យពួកគាត់ចំណាក់ស្រុកមកធ្វើការនៅប្រទេសគេក៏ដូចជាជួយប្អូនប្រុសនិងជួយក្រុមគ្រួសារឲ្យមានជីវភាពល្អប្រសើរជាងមុនក្នុងនោះផងដែរប្អូនប្រុសហុងភិរិនក៏បានប្រាប់លោកអុកញ៉ាថាពេលប្អូនរៀនចប់នៅប្រទេសថៃនិងបន្តការរៀននៅប្រទេសក្រៅថែមទៀតក្រោយពីចប់សពគ្រប់អស់នឹងចូលរួមជាមួយលោកធ្វើការងាររួមចំណែកដើម្បីកសាងអភិវឌ្ឍប្រទេសជាតិដើម្បីជួយដល់សង្គមជាតិយើងព្រោះប្អូនប្រុសស្រឡាញ់លោកអុកញ៉ាដូចជាបងបង្កើតព្រោះបានរាប់អានគ្នាស្គាល់គ្នាយូរហើយតាមរយៈការងារអំពើល្អនិងការងារមនុស្សធម៌ដែលជានិច្ចកាលលោកបានជួយមនុស្សជាច្រើនដោយមិនបានរើសអើងនឹងគណៈបកនយោបាយណាឡើយគឺជួយតាមទឹកចិត្តនិងមនុស្សធម៌បាទឥឡូវលោកស្រីចន្ទថនបានបញ្ចេញទស្សនៈថាសម្រាប់រូបខ្ញុំផ្ទាល់ពិតជាអស្ចារ្យរំភើបនិងមានមោទនភាពណាស់សម្រាប់អូនប្រុសហុងភិរិនអាយុត្រឹមតែ22ឆ្នាំដែលកំពុងបន្តការសិក្សានៅសាកលវិទ្យាល័យជ័យភូមិប្រទេសថៃបានចូលរួមបង្ហាញសមត្ថភាពពិសេសនៃការធ្វើតេស្តសមត្ថភាពនៃការចងចាំក្នុងកម្មវិធី Super 100របស់ស្ថានីយ៍ទូរទស្សន៍ថៃមួយឈ្មោះថា Work Point Entertainment ដើម្បីការលើកទឹកចិត្តដល់ប្អូនប្រុសហុងភិរិនផ្ទាល់ខ្ញុំសូមចូលរួមថវិកាជូនប្អូនចំនួន4លានរៀលផងដែរសម្រាប់ជួយសម្រួលដល់ការសិក្សារបស់ប្អូនបន្តទៀតតាមការសន្យាពេលកន្លងមកសូមបញ្ជាក់ផងដែរថារឿងប្អូនប្រុសហុងភិរិនចូលរួមចូលសញ្ជាតិថៃនោះគឺមិនទាន់មានការពិតដូចព័ត៌មានលេចឮនោះទេគ្រាន់តែល្បីតតគ្នាតែប៉ុណ្ណោះបាទឥឡូវនេះលោកអុកញ៉ាស្រីចន្ទថនលោកបានយកថវិកាបាទមួយចំនួនទៅជូនប្អូនបាទហុងភិរិនហើយបាទដោយសារតែលោកឃើញភាពអស្ចារ្យរបស់ប្អូនបាទហើយគាត់ជាសញ្ជាតិខ្មែររបស់យើងបាទឥឡូវនេះការចូលសញ្ជាតិថៃនោះគឺមិនទាន់បានបញ្ជាក់ក្នុងអត្ថបទនេះបាទមិនទាន់បានច្បាស់នៅឡើយទេបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា